អង្គុយសង្វេមើលមេឃមើលផ្កាយហើយកាន់ចិន្ន័យនឹកទាំងនឹងស្រងបងប្អូនពូមីញើពងនាងម្ដាយតាយេញៀនកាយសៅរីជុំគ្នាអង្គុយសំឡឹងខ្យល់បងរវេងចងចាំមិនភ្លេចនឹងនាងក្រុមគ្នាអពពេលវេលានៅដល់លឿនម្លេងឥឡូវពេលនេះខ្ញុំត្រូវក្លៀននាងដើម្បីកងីខ្ញុំត្រូវក្លៀនឆ្ងាយត្រូវចាយវេលាធ្វើការរកប្រាំងខ្ញុំត្រូវក្លៀននាងកាយឆ្ងាយណាស់មិនបានឃើញភាំងសង្ទងយ៉ាងណាអោកាំងបន្ធំភ្ជុំបិណ្ឌមកដល់សង្ឃឹមអ្នកយោផ្ដល់ក្ដីមេត្តាជួបជុំគ្រួសារអោកាំងបុណ្យភ្ជុំគ្រួសារតូចធំជុំគ្នាសប្បាយ